Put chip I'm hang clang na. Nanning on port away. Up all, coops and high, lapram stem. Chimuin and swamai, lang sweet time at home. Let's then up creature packs on you and took a look at Purmini. Let the premat band and rota high, tear tongue, the nung chi, what I could jump on Nanning on port away. But took by cheer. Net straight clitching IP besides sell a pack of put men. Tie some wrap the rasp nine straight chunk jack. Nanning on port away. No test at the knock doom jet. Net control chicken. Diamond capping jet the loose man of him. Snap nine, the cast of nine, the law, the knock side pip, you look by the way chicken. Nippy can long mock dine and ink man. សម្ដែងនឹងទទួលបានការស្រឡាញ់ពីមហាជនខ្មែរទូទាំងប្រទេសផងដែរដោយឡែកបើក្រឡេកមកមើលពីរឿងរ៉ាវនៅក្នុងជីវិតឯកជនរបស់អ្នកនាងវិញអ្នកនាងអំពុទ្ធវិកក៏បានធ្វើឲ្យហ្វេនហ្វេនសប្បាយរីករាយជាមួយនឹងក្តីសុខនៅក្នុងជីវិតក្រុមគ្រួសាររបស់អ្នកនាងគណៈដែលនៅក្នុងពេលថ្មីថ្មីនេះអ្នកស្រីបានធ្វើការបង្ហោះរូបភាពជាមួយនឹងស្វាមីរួមទាំងសារអបអរសាទរខួបស្នេហ៍របស់អ្នកទាំងពីរដែលរួមរស់នៅជាមួយគ្នាអរិយាពេ
ជាមួយនឹងគ្នារមរស់នៅជាមួយគ្នារហូតដល់ចាស់កោងខ្នងរៀងរៀងខ្លួនយ៉ាងណាមិញក្រោយពីបានឃើញយ៉ាងដូច្នេះហើយនោះក៏យើងបានសង្កេតឃើញថាអ្នកលេងបណ្ដាញសង្គមជាច្រើននិងអ្នកគ្រប់គ្រងជាច្រើនក៏បានចូលរួមអបអរសាទរជាមួយនឹងគ្នាព្រមទាំងជូនពរទៅដល់អ្នកស្រីនិងស្វាមីឲ្យកាន់តែមានសុភមង្គលនិងសុខសប្បាយរមរស់នៅជាមួយគ្នារហូតដល់ចាស់កោងខ្នងរៀងរៀងខ្លួនបានចឹងព័ត៌មានដែលយើងខ្ញុំបានលើកឡើងនេះក៏